ហូបសាច់ជ្រូកខ្វៃអត់បងប្អូនទាំងអស់គ្នានេះជ្រូកខ្វៃញូហ្សេឡង់ណាបងប្អូនទាំងអស់គ្នាស្រួយតែខាងក្រៅឯតែខាងក្នុងនៅទន់ល្មើយអញ្ចឹងណាបងប្អូនព្រោះនៅនេះគេយកញ៉ាំជាមួយ gravy គេញ៉ាំជាមួយអាទឹកជ្រលក់គេហ្នឹងហៅ gravy អញ្ចឹងណាបងប្អូនគេញ៉ាំជាមួយល្ពៅជាមួយដំឡូងជាមួយការ៉ុតមួយសណ្តែកហៅឡង់តាវិញអញ្ចឹងទៅអាហ្នឹងគឺជាអាហារគេហៅ roast meal បងប្អូនទាំងអស់គ្នាភាគច្រើនអាហារហ្នឹងបើតាមផ្ទះគេចូលចិត្តធ្វើថ្ងៃអាទិត្យពួកបារាំងគាត់ចូលចិត្តធ្វើថ្ងៃអាទិត្យចឹងទៅពេលដែលយើងលក់ក៏ដាច់ជាងគេថ្ងៃអាទិត្យអញ្ចឹងដែរព្រោះគេហៅថាអាហារសម្រាប់ថ្ងៃអាទិត្យគេចឹងណាហ្នឹងហើយបងប្អូនទាំងអស់គ្នាមុននឹងយើងយកបានដាក់ដុតហ្នឹងយើងត្រូវលាបខ្លាញ់លាបអំបិលហើយខ្ញុំដាក់ក្រាលក្រដាសដែកហ្នឹងដើម្បីពេលជ្រូកនឹងឆ្អិនមកយើងអត់ហត់សូវលាងថាសហ្មងណាបងប្អូនព្រោះដុតយូរបងប្អូនអញ្ចឹងថាសប្រឡាក់ខ្លាំងក្រៀមហ៎ហ្នឹងហើយហើយឡខ្ញុំនេះខ្ញុំ set up ម៉ោងហើយស្រេចហើយគ្រាន់តែដាក់ម៉ោងដុតស្បែកជ្រូកចឹងទៅក៏វាបានចឹងទៅបងប្អូនប៉ុន្តែបើបងប្អូនចង់បានដុតស្អាតចឹងកុំភ្លេចទៅតែឡមានជាតិចំហុយបងប្អូនគេហៅ combi oven នឹងឯងហ្នឹងហើយតោះមកចេញជារូបរាងប៉ុណ្ណឹងអរ